មាន់ជាមួយនឹងមីសួរតាមបែបកូរ៉េម្ហូបមួយមុខនេះមានឈ្មោះថាជីមដាក់តាមភាសាកូរ៉េរសជាតិវិញគឺឆ្ងាញ់ខ្លាំងមែនទែនហើយប្លែកទៀតចំណែកឯគ្រឿងផ្សំវិញគឺស្រួលរកខ្លាំងមែនទែននៅប្រទេសកម្ពុជាយើងក៏មានដែរអញ្ចឹងនេះគឺជាបន្លែសាច់ហើយនិងគ្រឿងផ្សំទាំងប្រមាណដែលយើងត្រូវការនៅក្នុងការចម្អិនម្ហូបមួយមុខនេះដំបូងបំផុតគឺយើងធ្វើការស្រុះមាន់សិនតែមុននឹងស្រុះមាន់ហ្នឹងគឺយើងដាក់អំបិលមកបន្តិចចូលទៅក្នុងទឹកដែលពុះហើយសិនណាតមកទៀតគឺយើងតម្លាក់មាន់ចូលនៅពេលដែលមាន់រៀងឆ្អិនមកបន្តិចហើយគឺយើងចាប់ផ្ដើមស្រង់មាន់ចេញមកមូលហេតុដែលយើងត្រូវស្រស់មាន់នេះដើម្បីកុំឲ្យមាន់ឆ្អាបអញ្ចឹងណាបងប្អូនហើយយើងមកធ្វើការលាយគ្រឿងផ្សំវិញម្ដងនៅក្នុងចានហ្នឹងគឺជាទឹកស្អ៊ីវគឺខ្ញុំដាក់ពាក់កណ្ដាលកូនចានចឹងហ្មងបន្ទាប់មកទៀតគឺខ្ញុំដាក់ប្រេងខ្យងហើយស្ករអំពៅមួយស្លាបព្រាបាយស៊ុបមួយស្លាបព្រាដូចគ្នាប្រេងល្ងក៏មួយស្លាបព្រាម្រេចក៏មួយស្លាបព្រាបន្ទាប់មកទៀតគឺទឹកស៊ីអ៊ីវខាប់មួយស្លាបព្រាដូចគ្នាបន្ទាប់មកទៀតគឺខ្ញុំដាក់ខ្ចីហើយនិងខ្ទឹមសចិញ្ច្រាំមកបងប្អូនហើយយើងកូរច្របល់គ្រឿងផ្សំតែប្រហែលហ្នឹងឲ្យសព្វសិនណាបងប្អូនបន្ទាប់មកទៀតគឺយើងដាក់ឆ្នាំងហើយយើងចាក់មាត់ដែលយើងបានស្រុះហើយមុនហ្នឹងឯងចូលទៅក្នុងឆ្នាំងអញ្ចឹងមកហើយយើងដាក់ខ្ទឹមបារាំងការ៉ុតដំឡូងបារាំងម្ទេសក្រៀមគល់ខ្ទឹមធំធំហើយបន្ទាប់មកទៀតគឺនេះគឺខ្ញីហើយនឹងអឺខ្ទឹមសដែលយើងបានចិញ្ច្រាំមុននឹងប៉ុន្តែខ្ញុំដកចេញពីទឹកសោះមកបន្តិចចឹងណាហើយបន្ទាប់មកគឺខ្ញុំដាក់ទឹកសោះហើយចាក់ទឹកចូលតែម្ដងហើយយើងគ្របឆ្នាំងទៅគឺយើងចំអិនរហូតដល់តែមាន់យើងរៀងផុយបងប្អូនមាន់ដែលខ្ញុំទិញយកមកចំអិននៅថ្ងៃនេះគឺឆាប់ផុយខ្លាំងមែនទែនប៉ារយៈពេលត្រឹមតែ30នាទីគឺយើងអាចញ៉ាំបានហើយពេលសាច់មាន់របស់យើងផុយហើយឆ្អិនហើយអស់ហើយគឺយើងអាចតម្លាក់មីសួរចូលបានហើយបន្ទាប់មកទៀតគឺយើងអាចដាក់ម្ទេសក្រហមម្ទេសខៀវតែបើសិនជាបងប្អូនអត់ចូលចិត្តហឹរទេមិនបាច់ចាំដាក់ក៏បានដែរហើយខ្ញុំរោយស្លឹកខ្ទឹមដើម្បីឲ្យវារៀងឈ្ងុយបន្តិចបើសិនជាករណីបងប្អូនអត់មានស្លឹកខ្ទឹមធំធំទេគឺអាចដាក់ស្លឹកខ្ទឹមទូចៗក៏បានដែរអញ្ចឹងខសាច់មាន់ជាមួយនឹងមីសួរតាមបែបកូរ៉េដែលមានឈ្មោះថាជីមដាក់បានឆ្អិនហើយពុកម៉ែបងប្អូនពុកម៉ែបងប្អូនតោះពិសាបាយជាមួយនឹងនាងខ្ញុំ ម្ហូបកូរ៉េមួយមុខនេះគឺខ្ញុំពិតជា recommend ឲ្យបងប្អូនធ្វើញ៉ាំព្រោះដោយសារតែគ្រឿងផ្សំស្រួលរកហើយគឺមានរសជាតិឈ្ងុយហើយឆ្ងាញ់ខ្លាំងមែនទែនហ្មងចឹងបងប្អូនអាចសាកធ្វើបានណាចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះ។